បាទក្តៅក្តៅភេងថខនត្រូវបានតុលាការសម្រេចឲ្យជាប់គុកបីឆ្នាំហើយត្រូវទទួលនៅទណ្ឌកម្មបែបនេះប្រិមិត្តបងប្អូនសូមបន្តការចាប់អារម្មណ៍នឹងតាមដានជាមួយនឹងឆាណែលរបស់ខ្ញុំបាទថាតើភេងថខនគាត់ទទួលនៅទណ្ឌកម្មបែបណានោះសូមតាមដានដូចតទៅបាទប្រិមិត្តបងប្អូនយើងច្បាស់ជានៅចាំបានជាមិនខានអំពីរឿងរ៉ាវការចាប់ខ្លួនតារាសម្ដែង នឹងមកដែលរូបសង្ហាមានម៉ាលោកភេងថខនដែលហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃទី7ខែមេសាឆ្នាំ2021កន្លងទៅក្រោយពីតារាប្រុសរូបនេះបានចេញមុខតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលយោធាបន្ទាប់ពីការចាប់ខ្លួនទៅរាល់បណ្ដាញសង្គមរបស់តារាប្រុសរូបនេះត្រូវបានគេកាត់ផ្ដាច់ទាំងអស់ដែលឲ្យមហាជនអ្នកគាំទ្រតារាប្រុសភេងថខន ពុំអាចដឹងពីព័ត៌មានអ្វីបានឡើយពីលោកលើកលែងតែការផ្ដល់ព័ត៌មានតាមរយៈសារព័ត៌មានក្នុងស្រុកប៉ុណ្ណោះអស់រយៈពេលយ៉ាងយូរបន្ទាប់ពីការចាប់ឃុំខ្លួនគេហពុំបានដឹងពីស្ថានភាពរបស់លោកឡើយតួយ៉ាងកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2021កន្លងទៅសារព័ត៌មានក្នុងស្រុកដ៏ធំ BBC News បានចុះផ្សាយថាតារាប្រុសរូបសង្ហារូបនេះត្រូវបានតុលាការកាត់ទោសឲ្យជាប់គុកចំនួន 3 ឆ្នាំនឹងត្រូវទទួលរងនៅទណ្ឌកម្មប្រើកម្លាំងបាយយ៉ាងធ្ងន់ធ្ងរផងដែរខណៈដែលលោកនៅក្នុងការឃុំឃាំងជាមួយនឹងដំណឹងនេះពិតជាធ្វើឲ្យមហាជនមានការរំជួលចិត្តយ៉ាងខ្លាំងដែលតារាប្រុសសង្ហាស្នេហាជាតិរូបនេះបែរជាត្រូវបានគេចោទប្រកាន់និងចាប់ឃុំឃាំងដោយគ្មានក្តីមេត្តា គូបញ្ជាក់ផងដែលថាលោកភេងថខនគឺជាតារាប្រុសម្នាក់ដែលសកម្មក្នុងឆាកនយោបាយដោយមានមហាជនស្ទើរតែមួយប្រទេសស្រឡាញ់ពេញចិត្តចំពោះរូបលោកតែអកុសលតារាប្រុសមានប្រជាប្រិយភាពនិងអ្នកស្នេហាជាតិរូបនេះបែរក្លាយទៅជាអ្នកទោសនយោបាយទៅវិញបាទប្រិមិត្តបងប្អូនខ្ញុំសូមបញ្ចប់ព័ត៌មាននេះតែត្រឹមម្នាក់ហើយខ្ញុំបាទក៏សូមអធិស្ឋានរាល់កំហុសខុសឆ្គងដោយប្រការណាមួយខណៈពេលនេះ Admin KH សូមអរគុណសូមជម្រាបលា